chấm riệp xua bông on được ở nia cả đôi chia xua đây được ăn bông on thì đập bì đập trai bật lòng bạn đột đời thay một ni nia trong mua lon sơn đây miên đại chi ở tây tạ sơn thì tây ai nam pi pon được phải bấy một chạy đồng lề pi ca prapra tu được sạp đáy đập bì chấm núi đập ca sụt xà dương man đằng hơi thà bạch chợ bọn ni cứ bị phục lô bật chìm miên ca ạ bị vọt bị chấm ra từ một chi bận to hơi nơi không đâu đai dương khơi nha สมัยดิจิทัลกับบ้านเมียนการดิจมร้านทลายได้ห้อยยังเคยนำไปเชียร์โปรดตูแตงไปพบโลกดูเชียร์ตูแตงประเทศกัมพูชีสดแต่เมียนเนี่ยปลาปลาตูดสามขนมลูกได้เคยฮะเบอร์ตามกาสังเกตเมื่อดอกบอกยมตามดิจิอัปปอนเมียนเซมเซ่เคยฮะกาปลาปลาตูดสามดอกบอกโอนโอนเคยทำเมียนซังในกรุ๊ปนี้จังตูทราบปีเปิดเชียร์สำคัญนะสำหรับเจิงน้องกายโยมกศึกษาเรียนสูตรสายเชียวไอกระซาบเซ็งปีวิววิมีนแอบเรียนจิตนาในแนวต่างๆนี้อายโยมกปราบปราชีอัฐไปย่อยมันยังชนะอันปีวิวปนนายวิวก็มีนบทนายสอบสายขนาดในวิวบุ๋มปูแนวต่างๆนี้ก็โดยเชียร์เอาตีนแนวต่างๆนี้บนแนวต่างๆนี้มันใช้ตีนขลุ่นปีบทนายออกแต่งโนเต้แนวต่างๆนี้นักทะเลตะนองพลอยมุ้ยได้ผมเวงวันนั่งบนนั่งสอบสายสังคมตายชมพูขย่มช่องใจดมเลยเนี่ยเนี่ยออกเนื้อหาเยิ้งกูดิทเวไปไม่ดมไปตีนบานอัฐไปย้อยปีตูสามจังยังเมียนตูสามปล่อยจังดมไปบานอัฐไปย้อยปีวิ้ยยังเตยเจยโยวิ้ยหมดกายชนัยดมไปบานชีพอลสำหรับจมูกดอกการศึกษาดูเชียร์เมียนเฟซบุ๊กติ๊กต็อกยูทูบហើយនៅ App Store យើងដោនវាយកមកដើម្បីសិក្សាអីចឹងទៅក្នុង App Store មានកម្មវិធីវិញ្ញាសាផ្សេងផ្សេងខ្ញុំធ្វើលំហាត់ភាគច្រើនក៏បានពី App Store ខ្លះ Facebook ខ្លះ YouTube ខ្លះចំពោះ Facebook ខ្ញុំដោនឡូតយកមេរៀនក៏ដូចជាឯកសារយកមកទុកហើយខ្ញុំបានធ្វើវាទៀងទាត់ចម្លើយនៅក្នុង Facebook ក្នុងការដីលំហាត់ឬក៏មេរៀនខ្លះខ្ញុំពិតជាអត់យល់ទេដល់ពេលចឹងខ្ញុំយកទៅសួរលោកគ្រូអ្នកគ្រូខ្ញុំថាគាត់ថាបានដល់ណាខ្ញុំថាខ្ញុំស្រាវជ្រាវពី Facebook ពី YouTube ពេលខ្លះរបៀបបញ្យលពីក្នុង YouTube ចឹងវាអាចនឹងខុសពីលោកគ្រូអ្នកគ្រូដែរបង្រៀនផ្ទាល់បើជានឹងធ្លាក់ទៅក្នុងផ្លូវមួយដែរពង្រីកប្រវត្តិនឹងបណ្ដាញផ្សព្វផ្សាយសង្គមតែចំពោះខ្ញុំចង់ចែករំលែកដល់អ្នកទាំងអស់គ្នាថាយើងគួរតែធ្វើបែបម៉េចដើម្បីទាញបានអត្ថប្រយោជន៍ពីទូរស័ព្ទអញ្ចឹងយើងមានទូរស័ព្ទបើអញ្ចឹងដើម្បីបានអត្ថប្រយោជន៍ពីវាយើងត្រូវចេះយកវាមកកែច្នៃដើម្បីបានជាផលសម្រាប់ជំនួយដល់ការសិក្សាដូចជាមាន Facebook TikTok YouTube ហើយនៅ App Store យើងដោនវានេះគឺជាការយកបណ្ដាញសង្គមដែលជាបណ្ដាញផ្សព្វផ្សាយនឹងយកមកក្នុងការសិក្សារៀនសូត្របងប្អូនអាចធ្វើបានដូចជាបងដែរយើងរៀនមុនឬក៏អីចឹងទៅដើម្បីបានមេរៀនមុនគ្រូពេលយើងទៅដល់យើងគ្រាន់តែស្ដាប់លោកគ្រូអ្នកគ្រូតិចយើងមានន័យថាយើងចេះអស់ហើយអញ្ចឹងយើងវាចំណាញ់ពេលវេលាយើងអាចទៅធ្វើលំហាត់ដែរលំបាក់លំបាក់ផ្សេងទៀតអញ្ចឹងយកទៅសួរលោកគ្រូអ្នកគ្រូមានន័យថាខួរក្បាលរបស់យើងរត់លឿនជាងអ្នកដែលអត់បានរៀនមុនអានេះគឺជាចំណុចមួយដែលយើងមានប្រៀបលើអ្នកដទៃហើយពេលដែលខ្ញុំទទួលបានឯកសារពី Facebook ពី YouTube TikTok អីចឹងខ្ញុំចូលចិត្ត share បន្តទៅឲ្យមិត្តភ័ក្តិរបស់ខ្ញុំអានេះគឺជាគំនិតមួយដែលខ្ញុំចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងកុំភ្លេចចែករំលែកទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាផងដើម្បីឲ្យជោគជ័យក្នុងជីវិតជាសិស្សវិទ្យាល័យក៏ដូចជាក្នុងពេលបាក់ដុកទាំងអស់គ្នានឹងហើយអាហ្នឹងគឺជាចំណុចសំខាន់ដែលយើងគួរទៅយកបណ្ដាញសង្គមទៅប្រើឲ្យមានប្រយោជន៍អាហ្នឹងគឺជាមតិរបស់នាងខ្ញុំមានប្រពន្ធហ្នឹងដែលចង់ផ្ដាំផ្ញើទៅដល់បងប្អូនដែលមើលវីដេអូនេះក៏ដូចជាសិស្សប្អូនទី12ដែលគាត់ត្រូវប្រឡងគាត់ត្រូវចំណាយពេលវេលាច្រើនដើម្បីរៀនជាមួយលោកគ្រូអ្នកគ្រូក៏ដូចជាអ្នកខ្លះទៅក៏គាត់ខ្វះខាតចឹងអាចរៀនតាមបណ្ដាញផ្សព្វផ្សាយសង្គមបានវាក៏មានអត្ថប្រយោជន៍ផងដែរសម្រាប់អ្នកទាំងអស់គ្នាជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់ទៅកាន់បងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់បញ្ចប់ហើយសូមជូនពរដល់បងប្អូនទាំងអស់គ្នាជោគជ័យក្នុងការសិក្សានិងមានសុខភាពល្អបន្តដំណើរទៅរកមាគ៌ានៃភាពជោគជ័យផងដែរសូមអរគុណបាយបាយដល់ទាំងអស់គ្នា